សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍អស់លោកអ្នកនាងសាជាថ្មីមកកាន់ Channel YouTube MTT នៅក្នុងពេលនេះផងដែរអ្នកខ្ញុំសូមលោកយកនៅព័ត៌មានសិល្បៈមួយចា៎ដាក់ចំណងជើងថាប្រហោងពស់ទាំងយប់ឃើញខេមខ្លួនស្រោចដោយឈាមក្រហមឆ្អៅចា៎អញ្ចឹងមើលទៅតាមរូបភាពនេះឃើញហើយចា៎គឺគាត់ប្រឡាក់ឈាមចា៎ពេញអាវរបស់គាត់តែម្ដងចា៎មិនដឹងថាមូលហេតុអ្វីនោះទេនៅមុននេះបន្តិចនៅលើគណនី Facebook របស់តារាចម្រៀងប្រុសសម្លេងស្អកដែលមានជាតិលោកខេមរៈចាលោកខេមគឺបានបង្ហាញរូបថតមួយសន្លឹកធ្វើឲ្យអ្នកគាំទ្រសែនខ្វល់ជ្រួចច្របល់ក្នុងចិត្តត្បិតរូបភាពមួយសន្លឹកនេះបានបង្ហាញពីអាការៈតារាប្រុសនេះរងរបួសមានឈាមហូរចុកអាវមានពណ៌សចាចុកអាវពណ៌សថែមទៀតផងបាទទោះបីជាពុំដឹងមូលហេតុអ្វីប្រកបបានកើតលើតារាចម្រៀងចាប្រុសរូបនេះតើបត្រូវចាសម្ដេចតេជោប្រមុខដឹកនាំនាវាកម្ពុជាលើកសរសើរថាសម្លេងស្អកពីរោះនោះខេមត្រឹមតែឲ្យដឹងខ្លីចាទុកចម្ងល់ថាទៀតឲ្យខ្ញុំខុសបច្ចេកទេសចំពោះគ្រោះថ្នាក់មួយនេះក៏ត្រូវបានអ្នកគ្រប់គ្រងបន្តចោទសួរជាហោហែបារម្ភពីសក្ដិទុកប៉ុន្តែពុំឃើញទទួលបាននៃការឆ្លើយតបទេខណៈមើលទៅទំនងជាខេមមានរងរបួសត្រង់ដៃដែលឃើញមានស្នាមរហែកអាវយ៉ាងធំចាអញ្ចឹងខុសបច្ចេកទេសចាមិនដឹងថាខុសបច្ចេកទេសយ៉ាងម៉េចទេទៅប្រឡាក់ឈាមមិនដឹងថាឈាមជាការសម្ដែងឬក៏មែនតែននោះទេចាចាសអញ្ចឹងឥឡូវនេះសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាសកលិចមកខាងអ្នកតារាចម្រៀងជើងគឺកញ្ញាលីនដារបស់ផលិតកម្ម Sunday វិញម្ដងចាសយូរយូរម្ដងចាសលីនដាគឺបានឆក់ឱកាសដំបូងទៅសម្ដែងនៅប្រទេសកូរ៉េខាងត្បូងពិតជារំភើបចិត្តខ្លាំងអញ្ចឹងតារាចម្រៀងស្រីល្បីសម្លេងធ្ងន់ប្រចាំទ្រនំ Sunday កញ្ញាលីនដាគឺបានបង្ហាញអារម្មណ៍រំភើបខ្លាំងយ៉ាងក្រៃលែងក្នុងឱកាសបានទៅសម្ដែងលើកដំបូងនៅប្រទេសកូរ៉េដែលសម្បូរទៅដោយបងប្អូនខ្មែររស់នៅនិងធ្វើការនៅទីនោះតារាស្រីម្ចាស់បតមនុស្សស្មោះដូចបងមានទៀតអត់បានបញ្ជាក់ថានាងបានរួមដំណើរជាមួយតារាក្នុងស្រុកជាច្រើនផ្សេងទៀតដែលរួមមាននីរតនាខេមយូរីប៉ៃប៉ៃឌីសាឡាត់ស្រីឡាំងនិងសុភ័ក្រកុសុមាជាដើមដោយកម្មវិធីនោះមានឈ្មោះថាតន្ត្រីរដូវរងាដែលនឹងធ្វើឡើងចាប់ពីថ្ងៃទី1ដល់ទី6កុម្ភៈ2019ដោយកញ្ញានឹងសម្ដែងនៅទីក្រុងគីមហេនៅថ្ងៃទី3ខែកុម្ភៈនិងតំបន់ចាក្រុងអាន់សាន់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2019ចាអញ្ចឹងគឺកញ្ញាលីនដាក៏បានរួមដំណើរជាមួយនឹងតារាផ្សេងផ្សេងទៀតចាក៏ដូចជាតារាកំ plaign តារាចម្រៀងល្បីល្បីនិងពិធីករកំ plaign យើងចាគឺសុភ័ក្រកុសុមៈទៅកូរ៉េចាចាចានេះគឺជាលើកទី1របស់កញ្ញាលីនដាផងដែរចាចានេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយ៉ាងទី2នេះចាឥឡូវយើងបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាតាក់ទងទៅនឹងមេម៉ាយចាចាយសម្រាប់យើងនេះវិញចាគឺកញ្ញាគឺអ្នកនាងសុកសមាវតីចាអញ្ចឹងសុកសមាវតីនៅងារជាមេម៉ាយចំណាយមាត់ញាតក៏សុបិនបានកូនភ្លោះចាចង់បានកូនភ្លោះនៅនាងសុកសមាវតីល្បីមេម៉ាយកូនមួយរន្ទឺចាសូស្នេហ៍ថ្មីជាមួយនឹងបរិយកាសបាល់ទាត់នៅល្បីត្រឹមតែជាគូសង្សារបណ្ដើរគ្នាបង្អួតភ្នែកញាតនៅក្នុងភាពលុបលោនៅឡើយផងនោះបែបបង្ហាញការសុបិនបានសម្រេចដល់កូនភ្លោះចាប់កំណត់ក្នុងផ្ទៃផ្អើលការសាទរដល់អ្នកសិល្បៈផងដែរប៉ុន្តែអ្វីដែលប្លែកលើសពីការតាមដានដំណើរស្នេហ៍ថ្មីជាមួយនឹងកីឡាបាល់ទាត់ស្រាប់តែចាអ្នកនាងសុកសមាវតីរំលេចសុបិនលើរូបភាពក្មេងប្រុសក្នុងផ្ទៃអមដោយពាក្យមួយឃ្លាថាអ្វីទាំងអស់នេះខ្ញុំសង្ឃឹមថានឹងក្លាយជាការពិតរំពេចពីបានឃើញនៅការបង្ហាញឡើងទាំងរូបភាពនិងពាក្យពេចន៍មួយឃ្លានោះក៏មានបណ្ដាអ្នកគាំទ្រជាច្រើនចូលខមមិនភ្លាមថាបងតីចង់បានកូនប្រុសភ្លោះទៀតមែនដោយខ្លាចមានការយកច្រឡំតារាសម្ដែងនិងវិធីការណីក្រមិចកម្មាមរុងនេះក៏បញ្ចេញវិចារឆ្លើយឆ្លងទាំងមិនបង្អង់យូរទៅកាន់មហាជនភ្លាមថាតើបតែយល់សប្តិនិងបងចាំមានតាន់បានសម្រេចណាចាអញ្ចឹងគាត់យល់សប្តិតែគាត់នឹងបានកូនភ្លោះចាមិនតាន់បានសម្រេចនោះទេចាចាអញ្ចឹងនេះគ្រាន់ជាការយល់សប្តិឲ្យបង្ហោះនៅលើ Facebook របស់គាត់អញ្ចឹងហើយក៏មានការផ្អើលឆោឡោចាឆ្ងល់ពីសំណាក់អ្នកគ្រប់គ្រងចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយ៉ាងចំនួន3នៅក្នុងវីដេអូមួយនេះចាសអរគុណចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា